បាទសួស្តីយើងចូលមកកាន់មេរៀនទី1នៃជំពូកទី5បន្តដែលនិយាយអំពីអេស្ទៀខ្លាញ់និងព្រេងនៅភាគទី2នេះបាទអញ្ចឹងយើងចូលចំណុចទី2និយាយអំពីខ្លាញ់និងព្រេងបាទខ្លាញ់និងព្រេងភាគច្រើននៅក្នុងធម្មជាតិវាបង្កសំខាន់នៅក្នុងកោសិកាសត្វឬក៏រុក្ខជាតិបាទខ្លាញ់គឺបានពីសត្វហើយព្រេងគឺយើងបានពីធម្មពីរុក្ខជាតិបាទបន្តទៀតយើងនឹងនិយាយថាភាពខុសគ្នារវាងខ្លាញ់និងព្រេងនឹងដូចដាច់បាទខ្លាញ់និងព្រេងមានតម្រងដូចគ្នាបាទតម្រងបើយើងនិយាយពីតម្រងគឺដូចគ្នាគឺ3អេស្ទៀដែលកើតឡើងអំពី3បាទ2គ្លីសេរ៉ុលឬក៏ឈ្មោះហៅជាលក្ខណៈគីមីហៅថាប្រូប៉ាន1 2 3អុលបាទនិងអាស៊ីតខ្លាញ់បាទអញ្ចឹងគ្លីសេរ៉ុលមានតម្រងបែបនេះហើយនឹងអាស៊ីតខ្លាញ់គឺមានបង្គុំមេទីកាបូអ៊ូសីលិកបាទហើយពេលប្រតិកម្មជុំគ្នាទៅយើងទទួលបានអេស្ទៀ3អេស្ទៀបាទ3អេស្ទៀនឹងដែរជាប្រេងឬក៏ជាខ្លាញ់មានរូបមន្តស្រដៀងគ្នាទេប៉ុន្តែយើងនឹងបែងចែកវាឲ្យដាច់បាទហើយផលិតផលចុងក្រោយគឺជាទឹកបាទអាស៊ីតខ្លាញ់ឆ្អែតបាទអាស៊ីតខ្លាញ់ឆ្អែតគឺជាអាស៊ីតខ្លាញ់ដែលមានកាបខ្សែកាបូនមិនមានសម្ព័ន្ធមិនឆ្អែតសម្ព័ន្ធមិនឆ្អែតគឺសម្ព័ន្ធពីរជាន់បាទមានដូចជាអាស៊ីតប៉ាល់មេតិកបាទមានកាបូនចំនួន16កាបូនបាទហើយនឹងអាស៊ីតស្តេអារិកគឺមាន18បាទអាស៊ីតអារ៉ាស៊ីដិកមាន20បាទប៉ុន្តែខ្សែកាបូនទាំងអស់នេះគឺសម្ព័ន្ធមួយជាន់ទេបាទចាំមើលអាស៊ីតខ្លាញ់មិនឆ្អែតវិញអាស៊ីតខ្លាញ់មិនឆ្អែតដូចជាអាស៊ីតអូលេអ៊ិកជាដើមបាទដែលមានសម្ព័ន្ធពីរជាន់នៅចំកណ្ដាលនេះមួយអាស៊ីតលីណូលេអ៊ិកនេះមានសម្ព័ន្ធពីរជាន់2អាស៊ីតលីណូលេនិកបាទមានសម្ព័ន្ធពីរជាន់3ហើយអាស៊ីតអារ៉ាស៊ីដូនិកនឹងមានសម្ព័ន្ធពីរជាន់4ជាដើមអញ្ចឹងបាទអញ្ចឹងយើងមើលឧទាហរណ៍នៅពេលដែលគ្លីសេរ៉ុលនេះបាទប្រតិកម្មជាមួយនឹងអាស៊ីតប៉ាល់មីតិកបាទឧទាហរណ៍អាស៊ីតប៉ាល់មីតិកចុះគឺមានកាបូនប្រមាណគឺមានកាបូន16បាទអញ្ចឹងយើងទទួលបានគ្លីសេរីលបាទគ្លីសេរីលយើងហៅឈ្មោះកន្លែងនេះមកគ្លីសេរ៉ុល3ប៉ាល់មីប៉ាល់មីតាតបាទគ្លីសេរីល3ប៉ាល់មីតាតនិង3ម៉ូលេគុលទឹកបាទនេះបើយើងយកប្រតិកម្មគ្លីសេរ៉ុលជាមួយនឹងអាស៊ីតខ្លាញ់បាទអញ្ចឹងយើងចង់ដឹងអំពីលក្ខណៈរបស់ខ្លាញ់និងប្រេងនឹងមានលក្ខណៈដូចម្ដេចខ្លាញ់និងប្រេងនឹងគឺស្រាលជាងទឹកហើយមិនរលាយក្នុងទឹកទេតែវារលាយនៅក្នុងធាតុគីមីរំលាយសរីរាង្គដូចជាឌីក្លូរ៉ូមេតានអេទៀបងសែនប្រេងសាំងកាបូនទីត្រាក្លូរូឌីក្លូរូអេទីលែនជាដើមហើយក៏វារងប្រតិកម្មអ៊ីត្រូសែនកម្មគឺប្រតិកម្មបូអ៊ីត្រូសែនដែលភាគច្រើនគឺប្រេងរុក្ខជាតិ
ដែលមានលក្ខណៈរាវបាទប្រេងរុក្ខជាតិគឺរាវណាបាទលក្ខណៈរបស់វាជាសមាសធាតុមិនឆ្អែតនៅពេលរងអ៊ីដ្រូសែនកម្មទៅវាคล้ายទៅជាសមាសធាតុឆ្អែតคล้ายទៅជាខ្លាញ់ខ្លាញ់រឹងឧទាហរណ៍ដូចជាglyceryl triolate ដែលជាប្រេងរាវនេះពីព្រោះវាមានសម្ព័ន្ធមិនឆ្អែតកន្លែងនេះនៅពេលធ្វើអ៊ីដ្រូសែនកម្មបាទនៅចំពោះមុខកាតាលីករនីកែលអញ្ចឹងយើងទទួលបាន glyceryl triolate បាទដែលជាខ្លាញ់ខ្លាញ់រឹងគឺសម្ព័ន្ធពីរជាន់បាត់បង់ហើយបាទពីព្រោះវាបន្ថែមដល់ចំនួនអាតូមអ៊ីដ្រូសែនមួយទៀតគឺប្រតិកម្មអ៊ីដ្រូលីសបាទរវាងខ្លាញ់និងប្រេងគឺដោយការដុតកម្ដៅបាទត្រីគ្លីសេរីតនឹងជាមួយនឹងបាសបាទត្រីគ្លីសេរីតនឹងគឺជាខ្លាញ់ឬក៏ប្រេងនឹងឯងខ្លាញ់ជាបាសហើយនឹងទទួលបានទៅជាគ្លីសេរ៉ុលនៃសមាធាតុផ្សំរបស់វាវិញជាមួយនឹងអំបិលនៃអាស៊ីតខ្លាញ់បាទអំបិលអាស៊ីតខ្លាញ់នឹងបានពីអាស៊ីតខ្លាញ់3នេះបាទស៊ីតខ្លាញ់ទាំង3នេះបាទអញ្ចឹងឧទាហរណ៍ថាត្រីប៉ាល់មីតិតនេះឬក៏យើងហៅថាគ្លីសេរីតត្រីប៉ាល់មីតាតនេះយើងដុតជាមួយនឹងស៊ូតបាទ3ម៉ោលយើងទទួលបានគ្លីសេរ៉ុលវិញនឹងសូដ្យូមប៉ាល់មីតាតដែលជាសាប៊ូសូដ្យូមប៉ាល់មីតាតដែលជាសាប៊ូប្រតិកម្មនេះគេហៅថាជាប្រតិកម្មសាប៊ូកម្មបាទប្រតិកម្មសាប៊ូកម្មគឺប្រតិកម្មទង្វើសាប៊ូចំណុចបន្ទាប់ទៀតនេះគឺយើងនិយាយអំពីការបំលែងខ្លាញ់នៅក្នុងសារពាង្គកាយយើងនេះបាទខ្លាញ់និងប្រេងគឺផ្ដល់ធម្មពលបាទជាផ្ដល់ធម្មពលច្រើនជាងប្រូតេអ៊ីននិងកាបូអ៊ីដ្រាតទៅទៀតបាទក្រោយអំពើរស់លំពេងអំពើរស់លំពេងពោះវៀនខ្លាញ់នេះបាទគឺខ្លាញ់និងប្រេងរងអ៊ីដ្រូលីសคล้ายទៅជាglycerol និងអាស៊ីតខ្លាញ់បាទនិងអាស៊ីតខ្លាញ់ហើយស្រូបក្នុងស្រទាប់ពោះវៀនអញ្ចឹងបើយើងគិតលើការបំបែកគឺបន្ទាប់អំពីអំពើរស់លំពេងហើយនឹងពោះវៀនមកអាស៊ីតខ្លាញ់នេះគឺបំបែកហើយស្រូបនៅក្នុងស្រទាប់ពោះវៀនហើយបន្ទាប់មកទៀតក៏សំយោគទៅជា glycerol ថ្មីបាទត្រូវសំយោគទៅជា glycerol ថ្មីដែលចាំបាច់សម្រាប់កោសិកាយើងហើយស្តុកទុកនៅក្នុងកោសិកាខ្លាញ់អញ្ចឹងបើយើងញ៉ាំខ្លាញ់ទៅគឺយើងមានខ្លាញ់ច្រើននៅក្នុងខ្លួនយើងខ្លាញ់នឹងបន្ទាប់មកក៏បញ្ជូនទៅក្នុងសរីរាង្គផ្សេងៗដើម្បីធ្វើប្រតិកម្មអ៊ីដ្រូលីសនិងអុកស៊ីតកម្មនឹងដើម្បីឲ្យទៅជាកាបូនឌីអុកស៊ីតនិងទឹកបាទហើយនឹងធម្មពលកម្ដៅសម្រាប់សារពាង្គកាយត្រូវទ្រង់ជីវិតយើងនេះបាទបន្ទាប់មកទៀតយើងនឹងនិយាយអំពីសាប៊ូស្អីទៅសាប៊ូមិនញឹងយើងនិយាយអំពីសាប៊ូកម្មពីប្រតិកម្មដែលទង្វើសាប៊ូអញ្ចឹងចំណុចនេះគឺនិយាយអំពីសាប៊ូដែលជាល្បាយសូដ្យូមអំបិលសូដ្យូមឬក៏អំបិលប៉ូតាស្យូមនៃអាស៊ីតកាបូអ៊ុសាលិកបាទយើងប្រើអាស៊ីតកាបូអ៊ុសាលិកគឺជាដូចអាស៊ីតខ្លាញ់របស់យើងមិញក៏ជាអាស៊ីតកាបូអ៊ុសាលិកដែរដែលមានខ្សែកាបូនវែងបាទគឺចាប់ពី12ទៅ18ដែលគ្មានខ្នែងទេយើងអត់គិតទៅលើខ្សែកាបូនដែលគ្មានខ្នែងទេខ្សែកាបូនគ្មានមានខ្នែងបើសិនជាខ្សែកាបូនមានខ្នែងវិញគឺខ្សែកាបូនអញ្ចឹងមកបាទហើយមានខ្នែងនៅកន្លែងនេះអញ្ចឹងមកបាទនឹងគឺកន្លែងនេះគឺជាខ្នែងបាទហើយអំបិលប៉ូតាស្យូមបាទអំបិល
ហើយនឹងអំបិលប៉ូតាស្យូមបង្កើតបានសាប៊ូទន់ជាងអំបិលសូដ្យូមអញ្ចឹងដើម្បីបានសាប៊ូទន់គឺត្រូវប្រើអំបិលប៉ូតាស្យូមមកអំបិលប៉ូតាស្យូមគឺយើងទទួលបានពី KOH បាទប៉ូតាស្យូមអ៊ីដ្រូអាស៊ីតអញ្ចឹងមកអញ្ចឹងរូបមន្តទូទៅគេសរសេរមកបាទគឺប្រេងឬក៏ខ្លាញ់នេះប្រតិកម្មជាមួយនឹងបាសយើងទទួលបានបាសនឹងយើងអាចប្រើកាចុងប៉ូតាស្យូមក៏បានកាចុងសូដ្យូមក៏បានណាយើងទទួលបានត្រីគ្លីសេរ៉ុលជាមួយនឹងសាប៊ូបាទអញ្ចឹងយើងមើលតម្រងរបស់សាប៊ូតម្រងរបស់សាប៊ូគឺមានកន្ទុយបាទគឺមានលក្ខណៈអ៊ីដ្រូផូបហើយនឹងក្បាលនេះបាទមានលក្ខណៈអ៊ីដ្រូផីលបាទផូបមានន័យថាមិនចូលចិត្តដល់ពេលផីលប្រែថាចូលចិត្តបាទអញ្ចឹងខាងក្រោមនេះនឹងបញ្ជាក់បន្ថែមទៀតបាទយើងមើលអ៊ីដ្រូផីលបាទអ៊ីដ្រូប្រែថាទឹកបាទផីលប្រែថាចូលចិត្តប្រែថាចូលចិត្តទឹកឬក៏លីពូផូបលីពូប្រែថាខ្លាញ់ហើយផូបប្រែថាមិនចូលចិត្តអញ្ចឹងប្រែថាមិនចូលចិត្តខ្លាញ់គេថាជាផ្នែកក្បាលនៃសាប៊ូគឺមានបង្គំនេះបង្គំកាបូនីលនេះគឺមានលក្ខណៈចូលចិត្តទឹកតែមិនចូលចិត្តខ្លាញ់នឹងប្រេងទេហើយលក្ខណៈអ៊ីដ្រូផូបវិញឬក៏លីពូផីលនេះបាទលីពូប្រែថាខ្លាញ់មិនមិននេះបាទជាខ្សែកាបូនជាផ្នែកខ្សែកាបូនឬជាកន្ទុយរបស់សាប៊ូដែលចូលចិត្តខ្លាញ់និងប្រេងតែមិនចូលចិត្តទឹកទេអញ្ចឹងអំពើរបស់សាប៊ូទៅលើស្នាមប្រឡាក់គឺស្នាមប្រឡាក់នៅលើសម្លៀកបំពាក់យើងឬក៏ស្បែកនឹងគឺជាប្រេងបាទស្នាមប្រឡាក់នឹងជាប្រេងឬក៏ជាខ្លាញ់ឬក៏ជាធូលីអីជាងផ្សេងៗណាហើយខ្លាញ់និងប្រេងនឹងគឺត្រូវដកចេញពីស្នាមប្រឡាក់ដោយការលាងជម្រះមុខងារនៃការសម្អាតរបស់សាប៊ូគឺទាក់ទងនឹងទម្រង់គីមីរបស់វាថាម៉េចថាសាប៊ូលលីនៅក្នុងទឹកបាទម៉ូលេគុលរបស់វាបង្កើតបានជាមីសែលស្អីគេទៅជាមីសែលបាទយើងលើកឡើងបន្តិចមកបាទមីសែលគឺអ្នកជាពពុះនេះបាទហើយផ្នែកអ៊ីដ្រូផូបបាទអ៊ីដ្រូផូបនឹងគឺមិនចូលចិត្តទឹកទេប៉ុន្តែចូលចិត្តខ្លាញ់គឺរុំពាត់ខ្លាញ់បាទចំណែកផ្នែកអ៊ីដ្រូផីលបាទផ្នែកដែលចូលចិត្តទឹកនឹងគឺបែរចេញមកក្រៅបាទនេះចូលចិត្តទឹកបាទចូលចិត្តទឹកនេះគឺចូលចិត្តខ្លាញ់បាទអញ្ចឹងចូលចិត្តខាងក្នុងនេះខ្យល់អញ្ចឹងចូលចិត្តទឹកគឺបាទនេះបើយើងនិយាយទៅលើម៉ូលេគុលផ្នែកខាងលើផ្ទៃទឹកគឺវាបាសអញ្ចឹងបាទផ្នែកខាងនេះគឺចូលចិត្តខ្លាញ់ផ្នែកចេះចូលចិត្តទឹកបាទអញ្ចឹងនៅពេលដែលវាបង្កើតបានពពុះគឺវាបង្កើតបានគេហៅថាសម្ព័ន្ធស្រទាប់វាពីរស្រទាប់បាទគឺស្រទាប់នឹងគឺចូលចិត្តខ្លាញ់នេះក៏ចូលចិត្តខ្លាញ់ដែរហើយចូលចិត្តទឹកគឺនៅចំកណ្ដាលបាទអានេះគឺកំណមីសែលគឺចូលចិត្តទឹកគឺចាញ់មកក្រៅបាទដែលចូលចិត្តខ្លាញ់ចូលទៅក្នុងដូច្នេះហើយក្អែលឬក៏កំទេចកំទីខ្លាញ់ដែលជាប់ស្នាមប្រឡាក់នឹងគឺត្រូវស្រូបនៅខាងក្នុងនេះបាទហើយខាងក្រៅនេះរុំព័ទ្ធទៅដោយទឹកនៅពេលដែលយើងជម្រះទឹកគឺវាទៅតាមទឹកអស់ហើយបាទអញ្ចឹងកន្លែងចំណាំគេថាម៉េចគេថាគេមិនអាចប្រើសាប៊ូនៅក្នុងទឹករឹងទេអានស្អីគេថាទឹករឹងគឺទឹកដែលមានអ៊ីយ៉ុងកាល់ស្យូមនិងអ៊ីយ៉ុងម៉ាញ៉េស្យូមព្រោះវាបង្កើតបានជាកកដូច្នេះនៅពេលដែលវាបង្កើតបានជាកកវាមិនអាចជម្រះជ
ម្រះស្នាមប្រឡាក់នឹងបានទេដែលជាក្អែឬក៏ជាខ្លាញ់ប្រេងនឹងអញ្ចឹងទឹករឹងគឺជាទឹកដែលមានបរិមាណបាទកាល់ស្យូមនិងម៉ាញ៉េស្យូមច្រើនបាទសមីការរបស់វាគឺយើងមានសាប៊ូមិញនេះជារូបមន្តរបស់សាប៊ូបូកជាមួយនឹងម៉ាញ៉េស្យូមយើងទទួលបានកកនេះជាអង្គធាតុរឹងហើយម៉ាញ៉េស្យូមក៏ជាអង្គធាតុរឹងដែរឧទាហរណ៍ដូចជាសាប៊ូមួយនេះបាទយើងមានបូកជាមួយម៉ាញ៉េស្យូមយើងទទួលបានផលិតផលម៉ាញ៉េស្យូមដែលជាកាល់ស្យូមសំទោសបាទឬក៏ម៉ាញ៉េស្យូមខាងក្រោមនេះគឺជាអង្គធាតុរឹងដូច្នេះគេថាដើម្បីបកគក់ស្នាមប្រឡាក់នៃទឹករឹងនេះដែលនៅក្នុងទឹករឹងទឹកដែលសម្បូរដោយម៉ាញ៉េស្យូមនិងកាល់ស្យូមនេះគឺយើងត្រូវប្រើសារធាតុជំរះក្អែលដែលមានលក្ខណៈប្រសើរជាងសាប៊ូវាប្រសើរត្រង់ថាម៉េចសារធាតុជំរះក្អែលនឹងគឺមិនបង្កើតកកទេជាមួយនឹងអ៊ីយ៉ុងកាល់ស្យូមនិងអ៊ីយ៉ុងម៉ាញ៉េស្យូមជាមួយនឹងនៅក្នុងទឹករឹងនោះបាទយើងមើលសារធាតុជំរះក្អែលនឹងមានលក្ខណៈដូចម្ដេចសារធាតុជំរះក្អែលមានលក្ខណៈដូចសាប៊ូដែរប៉ុន្តែក្បាលរបស់វាជាបង្គំស៊ុលភីតស៊ុលភួរបាទជាបង្គំស៊ុលភីតបាទដែលមានស្ពាន់ធួរនិងអុកស៊ីសែនសារធាតុជំរះក្អែលនេះគឺអាចប្រើនៅក្នុងទឹករឹងដោយសារវាមានបង្កើតកកជាមួយនឹងកាល់ស្យូមនិងម៉ាញ៉េស្យូមឬក៏សង្កសីនឹងទេបាទជាទូទៅបាទសូដ្យូមអាល់គីលបងស៊ីលបងសែនស៊ុលផូណាតនឹងបាទអាល់គីលគឺកន្លែងនេះបាទបងសែនគឺឈ្មោះបង្គំអារ៉ូម៉ាទិកមួយនេះហើយនឹងស៊ុលផូណាតនេះបាទជាអំបិលស៊ុលភួរដែលខ្សែអ៊ីនឹងដែលមានកាបូនចាប់ពី12ទៅ18ចូលទៅបាទហើយនឹងមួយទៀតមានអាចជាអាល់គីលស៊ុលផាតបាទអាល់គីលស៊ុលផាតនឹងគឺមានបងខ្សែកាបូនអ៊ីនេះហើយនឹងបង្គំស៊ុលផាតបាទបង្គំរបស់អំបិលស៊ុលផាតមួយនេះបាទឧទាហរណ៍យើងប្រើដូចជាសូដ្យូមបងដេគីលបងសែនបាទបងនឹងដោយសារបងដេគីលបាទគឺ15បាទកាបូន15បងសែនឈ្មោះបងសែននេះបាទស៊ុលផូណាតបាទកណេះម្ដុំនេះគឺឈ្មោះថាបងសែនស៊ុលផូណាតបាទហើយនឹងអំបិលសាប៊ូមួយទៀតឈ្មោះថាសូដ្យូមឡូរីស៊ុលផាតបាទឡូរីស៊ុលផាតអញ្ចឹងម្ដុំកន្លែងនេះគឺស៊ុលផាតហើយកាបូន11កាបូន12នេះកាបូន12ឈ្មោះថាឡូរីបាទយើងហៅវាថាឡូរីដោយសារវាជាសូដ្យូមអញ្ចឹងយើងហៅថាសូដ្យូមឡូរីស៊ុលផាតបាទចំពោះថ្នាំលាបវិញបាទថ្នាំលាបវិញគឺខុសពីសាប៊ូថ្នាំលាបគឺផ្សំដោយសារធាតុ3គឺមានធាតុភ្ជាប់ជាតិពណ៌និងធាតុរំលាយបាទអញ្ចឹងសារធាតុភ្ជាប់គឺយើងអាចភ្ជាប់ឲ្យស្អិតភ្ជាប់ទៅនឹងផ្ទៃដែលត្រូវលាបបាទផ្ទៃជញ្ជាំងអីជាដើមហ្នឹងគឺមានលក្ខណៈបង្ខាំងជាតិពណ៌ឲ្យនៅក្នុងកន្លែងរបស់វាបាទជារនាំងការពារសំណើមផ្សេងផ្សេងបាទនឹងជាមុខងាររបស់សារធាតុភ្ជាប់ចុះជាតិពណ៌វិញជាតិពណ៌គឺផ្ដល់ពណ៌ទៅឲ្យថ្នាំលាបបាទជាអ្នកស្រោបបាទជាអ្នកការពារអនុភាពរបស់ថ្នាំជាដើមនិងលក្ខណៈរបស់ជាតិពណ៌ហើយធាតុរំលាយគឺជួយឲ្យគេជួយសម្រួលនៅក្នុងការលាបថ្នាំនិងបន្ទាប់មកគឺវាហួតអស់អញ្ចឹងធាតុរំលាយគឺវាអាចហួតនៅពេលដែលយើងលាបថ្នាំហើយយើងដើម្បីឲ្យឆ្នាំកកបាទមីនឹងសូមចប់តែប្រំណេះបាទសូមអរគុណ